បន្តទៅមើលព័ត៌មាននៅក្នុងខេត្តប្រសិទ្ធហនុវិញម្ដងគឺដ ாம் ឈើធំមួយដ ாம் របស់អ្នកភូមិនៅក្នុងខេត្តប្រសិទ្ធហនុដែលត្រូវបានគេស្គាល់ឈ្មោះថាជាដ ாம் ភ្លុកយ៉ាអំពីបាខេតប្រសិទ្ធហនុគឺបានប្រសិទ្ធនាមថាគឺជាដ ாம் ឈើមួយដែលជាមេដាឈើមានអាយុកាលប្រមាណជាង1200ឆ្នាំស្ថិតនៅក្នុងតំបន់អូសៀនជាតរៀងតំបន់ឆ្នេញមៀឆ្នេញប្រាក់ គឺបាននឹងកំពុងតែតកទៀញនៅភ្នียวទេស្ជោជាតិអន្តរជាតិអញ្ជើញទៅទស្សនាជាហោហាយអត់ដាញ់បើតាមលោកហៃសម្បត្តិបុគ្គលិករមនីយដ្ឋានរៀមប៊ូតិចបានថ្លែងប្រាប់ BTV នៅថ្ងៃនេះថាដីសារតែដ ாம் ឈើនេះមានដង្ហុំគុលមានមុខកាត់ប្រមាណ75ម៉ែត្រនិងមានកំពួរប្រមាណជាង1000ម៉ែត្រនិងអាយុកាលចូវខ្ទង់ប្រមាណ1000ឆ្នាំមកហើយបានធ្វើឲ្យសហគមន៍នៅក្នុងตำบลឆ្នេមេះឆ្នេមប្រាក់ណោមគ្នាហៅថាជាដ ாம் ឈើយៈ លោកហើយសមិទ្ធបន្តឋានបច្ចុប្បន្នដើមឈ្មោះដល់ធំមួយដើមនេះត្រូវបានប្រជាសហគមន៍នៅម្ចាស់រមនីយដ្ឋានរៀមបូតិកធ្វើការអភិរក្សនិងអភិវឌ្ឍធ្វើផ្លូវនាំភ្ញៀវទេសចរជាតិអន្តរជាតិចូលទស្សនាជីហូហើយអត់ដាច់ហើយភ្ញៀវដែលចូលទស្សនាភិកច្រានចង់ស្គាល់ថាជាប្រភេទដើមឈើអ្វីនិងបានអុធូប៊ូងសួងសំសក្តិសកពីដើមឈើនេះជាដើមវាតំហុំរបស់ដើមឈើហ្នឹងវា ធំផ្លိုင်းមែនតែនបងដូចបងបានឃើញស្រាប់ហើយគឺវាមើលទៅវាធំចម្លែកចឹងដល់គេហើយដាក់ឈ្មោះថា dam ជិយភ ්‍ය ួរភ ්‍ය ានច្រានគាត់មកដោយសារថាភ ්‍ය ួរខ្លះគាត់អត់ដឹងកន្លែងហ្នឹងមាន dam ជើនៅក្នុងប្រេងចឹងទេតែបើសិនភ ්‍ය ួរខ្លះគាត់បានមកយើងបានណែនាំប្រាំពួកគាត់ទៅគាត់ក៏មានចំណាប់អារម្មណ៍មកលេងតែភ ්‍ය ួរខ្លះគាត់មកគាត់មកទិសដើរគាត់មកលេងសមុទ្រលេងចឹងគាត់ក៏បានចាប់អារម្មណ៍ មកជាទូទៅយើងគាត់មកទស្សនាយើងអាចជាអុចធូបផ្សងអីជាលក្ខណៈថាទំនៀមទំលោរបស់ខ្មែរយើងអញ្ចឹងណាបង 38លោកស្រីឆៃស៊ីលីនដែលជាប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាកាតាបានថ្លែងថានៅក្នុងដំណើរការរៀបចំកញ្ចប់ទេសចរមុកទស្សនាតំបន់រមណីយដ្ឋានកោះឆ្នេរនេះនេះនៅក្នុងតំបន់ឧសៀតជាតិរៀមនេះយើងក៏មានការរៀបចំនាំភ្ញៀវទេសចរមុកទស្សនាតាមជ្រយយ៉ាដែលមានអាយុការជាច្រើនសតវត្សនេះដែរទីនេះគឺនៅក្នុងឧសៀនជាតិរៀម ចាដែលយើងជិះចាញ់ពីរីសតបាញ់មាញ់មកប្រហែលជា10នាទីមកដល់ទីនេះចាទីនេះគេហៅថាដ ாம் ជើយ៉ាក់ចាដ ாம் ជើយ៉ាក់នេះដោយការរករកឃើញជារបងកំផែងថ្មីដែលយើងអត់ដែលបានមកដល់ទីនេះទេ តែដោយមានការវិនិច្ឆ័យពីរីសតអញ្ចឹងទៅគាត់ក៏មានការធ្វើផ្លូវដើរចូលមកដល់ទីនេះបានអញ្ចឹងមកក៏លក្ខណៈងាយស្រួលឲ្យអ្នកទេសចរអាចមកទីនេះបានដោយងាយស្រួលចាអត់បបាក់តាមផ្លូវអីអត់បបាក់អីទេគេត្រាយគេធ្វើផ្លូវស្អាតហើយសុខភាពផងដែរចាហើយដើមឈើនេះយើងគេឃើញថាគ្នាដាក់ឈ្មោះជាដើមឈើយ៉ាក់ចាគំតែយើងនៅមានការខ្វះខាតដែរអត់ទាន់ដល់ថាតើដើមឈើយ៉ាក់នេះជាប្រភេទ អ្វីនៅឡើយទេចាចុះខ្ញុំគិតថាអឺអ្នកជំនាញបន្តិចទៀតអ្នកជំនាញនឹងធ្វើការស្រាវជ្រាវហើយនឹងបង្ហាញឈ្មោះចាយើងទុកឲ្យអ្នកជំនាញបង្ហាញឈ្មោះទៅចចពួកខ្ញុំក៏អត់ដឹងដែរបាទតាមលោកឌីសុខឃុំអ្នកខណ្ឌរដ្ឋបាលជលផលខាត់ប្រសិញ្ញនុបានបញ្លែងថាជាទូទៅតាមឈើគេអាចដឹងអាយុការរបស់វាតាមរយៈការពិនិត្យមើលរង្វង់ការលូតលាស់នៃដើមឈើនោះបានម្ដុំមុខកាត់ផ្នែកគល់ នឹងការដឹងតតគ្នាពីជីដូនជីតារបស់អ្នកភូមិលោកបន្តថាជាទូទៅដ ாம் ឈើក្រញូនិងដ ாம் បេងជាដើមវាមិនមានដុសនៅតាមដីកោះឆ្នេរនោះទេគណៈគ្រប់ដ ாம் ឈើប្រភេទធំធំបែបនេះការដុសនៅតាមដីកោះឆ្នេរសមុទ្រគឺមានការរិកលូតលាស់យឺតណាស់និងមានការពិបាក់ដាំឲ្យដុសទៀតផងទោះបីជាយ៉ាងណាក៏ដោយសម្រាប់ដ ாம் ឈើដីគេដាក់ឈ្មោះថាជាដ ாம் ឈើយ៉ានេះត្រូវបានរំនិយដ្ឋានរៀមប៊ូតិករៀបចំផ្លើធ្វើផ្លូវ first spin ឲ្យភ្នៅទេស្ចរដើរចូលទៅទូសាណាដោយភ្នៅជាតិគឺមានការលក់សម្បត្តិចូលទូសាណានៅក្នុងតម្លៃ2ដុល្លារអាមេរិកហើយភ្នៅអន្តរជាតិលក់សម្បត្តិចូលតម្លៃ5ដុល្លារអាមេរិកនៅក្នុងម្នាក់